មែនរូបជាពីតែគេបានយល់ពិតមែនតាមកាប់ពិតនោះសពផគឺជាកូនលោកមហាសទ្ធិមានរូបឆោមលោមពណ៌ល្អខ្លាំងណាស់អញ្ចឹងហើយបានជាមនុស្សប្រុសនៅជុំវិញមកថាទាំងអស់ភ្លុកទឹកភ្លុកដីចង់បានសពផធ្វើជាគូគាត់ត្រឡប់ជីវិតនោះអឡានីសពផយើងប្រហែលជាគូពេកមកខ្ញុំហើយតាមមកតនោះវាស្អាតណាស់សពផមកថាយជាមានឱកាសខ្ញុំធ្វើដំណើរទៅជួបនាងដើម្បីសុំសេចក្តីស្នេហាអំពីនាងតើចង់ឲ្យនាងបដិសេធចំពោះខ្ញុំបើឬមួយក៏នាងយល់ព្រមទៅសំណើរបស់ខ្ញុំទៅបើសិនជានាងយល់ព្រមហើយនោះខ្ញុំនឹងឲ្យនាងនេះបើរួមសុខរួមទុក្ខជាមួយខ្ញុំនៅក្នុងវិមានអស់មួយជីវិតដូច្នេះថ្ងៃនេះគឺជាឱកាសល្អសម្រាប់ខ្ញុំហើយធ្វើដំណើរទៅក្បែរក្បែរវិមានរបស់នាងថ្ងៃនោះនាងចេញកំសាន្តសួនជាឱកាសល្អសម្រាប់ខ្ញុំជាជាពំខានទេលើកដបងអដល់ថ្ងៃដែលបងគ្រៀតអំពីអូនគ្រៀតអំពីម៉ែអំពីស្រុកអំពីភូមិពីស្រែចម្ការហើយអសុផចាបងនេះអូនមកដល់ទីនេះដែរអូនមកជាដំណើរបងអសុផទីនេះហើយជាណាស់ដែលយើងជួបគ្នាថ្ងៃដបងណាបងមិនហើយខ្ញុំនឹកស្មានថាចំការទីកន្លែងនេះគឺជាទីដែលយើងបានសាងនៅអនុស្សាវរីយ៍ដែលយើងស្គាល់គ្នាជាលើកដំបូងដែលយើងទំនាក់ទំនងបេះដូងរវាងគ្នានឹងគ្នាឥឡូវនេះដល់ពេលដែលបងទៅលាទៅបែកអពីអូនក៏នៅក្នុងចំការនេះដែរណាអូនតែហើយសូមឲ្យបង
ងអូននេះរំចាំបងរាល់ថ្ងៃណាបងធ្វើឲ្យបងដកជាប់នៅក្នុងការបេះដូងរបស់បងគ្មានថ្ងៃណាភ្លេចទេអងស្ទុបបងអូនណាឥឡូវនេះដល់ពេលវេលាដែលបងត្រូវភ្លៀតភ្លៀតអំពីអូនមួយរយៈសិនហើយដូច្នេះបងសង្ឃឹមថាពេលដែលបងត្រឡប់មកវិញយើងនឹងបានរៀបការឆាប់ៗជាមួយនឹងគ្នាណាអូនជាការបាត់ណាស់អូនរំចាំបងរំចាំថ្ងៃរៀបការរបស់យើងទាំងពីរនាក់ណាបងបាទថ្ងៃនោះគឺជាថ្ងៃដែលអូនមានសេចក្តីសុខជាទីបំផុតអូដូច្នេះហើយនោះបងធ្វើដំណើរទៅចឹងបងអរគុណណាស់ឥឡូវនេះបងពោលវេលាដែលបងប្រលាហើយសូមខំថែរក្សាចិត្តស្មោះបងបរិសុទ្ធរបស់អូនសម្រាប់តែបងមានបានហើយណាអូនណាចាបងបញ្ចឹងបងនិយាយអូនសិនហើយបងទៅយ៉ាងណាបងណាបងក៏សិនហើយសូមខំអរសិនណាបងសិនណាអរមិនចង់ឲ្យបងជាឆ្នាំពីអូនទៅណាបងមកអីទៅណាអូនហេតុអីទៅទីប្រាប់តែលោកអង្គរបស់អូនទេទេមិនមែនទេណាអូននេះក៏ដោយស្ដាប់តែរូបអងជាអ្នកប្រកបធនគ្មានគ្រប់សម្បត្តិលោកក៏ត្រូវហើយច្បាប់ប្រពៃណីស្ត្រីខ្មែររបាយការណ៍ចំពោះភូមិបដាការទៅវាបាក់ចាក់ទុកមកស្ដីទៅដឹងដូច្នេះលោកអង្គរបស់អូនលោកក៏ត្រូវហើយអូនណាអូនកំតាសកាថែរក្សាស្រីហាស្មុកណាអូនណាចាំបងបាទសិនជាបងទៅទៅអូនប្រកបជាលោកបងស្រុកហើយណាបងyou
អង្គីអូនហើយបងក៏សន្យាណាអូនណាអញ្ចឹងណាបងបងកាត់ស្នេហារបស់យើងណាបងបងធ្វើមុខទៅបងអីបងគិតតែនេះមិនមែនតែរហូតឯណាបងទៅដល់បីសេចក្តីស្នេហាយើងតពីអ្នកទេតាចាបងទៅហើយណាអូនណាចាបងបងទៅហើយនឹងចូលតែសាកសួរនេះខ្ញុំកន្លែងតែយើងទៅសុំអ្នកស្នងពីសាកមើលបងវាស្មានសុំឲ្យបងបានសេចក្តីស្គមហើយនឹងឆាប់ទៅរកបងអូនវិញផងណាបងណាគឺកំពុងតែយើងតែឯងនឹករត់មកឈ្មោះវាសាជាណាចេះតែខ្ញុំទៅខ្វល់អីនៅពេលនេះគឺជាឱកាសរបស់ខ្ញុំហើយខ្ញុំនឹងសាសងជាមួយនាងគឺយកនាងធ្វើជាប្រពន្ធរបស់ខ្ញុំឲ្យបានក្នុងថ្ងៃនេះរបស់ណានេះមិនមែនហើយទេបរិចំឲ្យឯងបានចលស្គាល់ឈ្មោះរបស់ខ្ញុំខ្ញុំមិនដែលស្គាល់លោកនិមលមកផងណាអត់ទុំអ្នកនេះសុផងបាននិយាយទៅនោះឈ្មោះរបស់នាងល្បីរទឹងសុសសាយណាពេញទឹកដីតែម្ដងកំឡោះកំឡោះក្នុងស្រុកក្នុងភូមិនេះប្រាថ្នាចង់បាននាងខ្លាំងណាស់ហេតុដូច្នេះហើយទើបយកខ្ញុំនេះធ្វើដំណើរមកដើម្បីមករកអ្នកនាងនឹងហើយណាចឹងអីមែនបើបន្តែលោកខកចិត្តហើយណាខកចិត្តយ៉ាងម៉េចអ្ហ៎ពេលព្រោះថាខ្ញុំមានតែចាប់បេះដូងខ្លួនទៅហើយអូពុទ្ធោពុទ្ធោឯឡូវនេះបើអង្គការអីហើយនោះផ្លូវចិត្តទៅខ្ញុំស្គាល់ហើយផ្លូវក៏ប៉ុន្តែគ្រាន់តែបានជួបគ្នាព្រៀងមកទុបបីជានាងមានមកចាប់បេះដូងយ៉ាងណាក៏ដោយសំផងមិននិយាយជជែកគ្នាលេងអត់ទេសិនទេនិយាយជាមួយអ្នកណាទេតែយ៉ាងទៀតនោះមនុស្សដល់ផ្លែមុខខ្ញុំក៏ដែរស្គាល់តែខ្ញុំក៏មិនចង់និយាយលេងជាមួយលោកដែរឈប់សានសុផងម្ចាស់បេះដូងរបស់យើងចង់និយាយថាព្រមតែជាគូរដំសងសាររឿងមួយក៏ជាប្តីទៅជាអ្វីក៏ដោយអត់មានអ្វីពាក់ព័ន្ធនឹងលោកទេណាតែខ្ញុំចង់ដឹងយ៉ាងណាខ្ញុំក៏ជាកូនសតិម្នាក់ហើយក៏ជាញាតិមិត្តរបស់អ្នកដែរអញ្ចឹងខ្ញុំគ្រាន់តែចង់បានខ្សែជីវិតរបស់អ្នកផងបានទេបន្តទេខ្ញុំមិនត្រូវការតែជួយលេងជាមួយលោកទេចឹងទៅអ្នកនេះសំផខ្ញុំនេះខ្ញុំនិយាយសំរុបរឿងទេហេតុអីបានជានៅនេះពីគម្រោងគម្រោងដាក់ខ្ញុំបាក់ទៅវិញយ៉ាងម៉េចទេតែយើងគ្នាស្នាប់បានទេមនុស្សស្រីគេមិនពេញចិត្ត
ុះខ្ញុំមិនតាន់ធ្វើអីនឹងអាណាបាក់ណាសផងយល់ឆ្នាំនេះមួយឆាជីវិតចង់បានអ្វីគឺបាននោះខ្ញុំប្រាប់តែចង់ខ្ញុំបានបាត់លឿនហើយតាមពិតមានគ្រាន់តែមានគុណអត់ដឹងតែប៉ុណ្ណោះអញ្ចឹងអត់តាន់ខ្លាចទៅជួបនៃប្រពន្ធទេចង់បានថានាងនឹងក្រុមមកព្រមអាចារ្យនៅឡើយទេខ្ញុំមិនស្ដាប់ខ្ញុំនិយាយគ្នាផងអីខ្ញុំអត់លួចទេក្រុមអញនេះពិតជាអាក្រក់ណាស់ហើយឡើយនេះសំផមមិនបានយល់ច្រើនទេណាបំណងខ្ញុំនៅក្នុងពេលនេះគឺមានតែមួយគត់បើមិនបានសុភ័ក្រធ្វើជាប្រពន្ធនោះគឺមួយជីវិតនេះខ្ញុំអត់យកស្រីណាឡើយណាសុភ័ក្រស្រឡាញ់ងប់ងល់អីបែបនេះມັນថាគេជាអ្នកណាមានទ្រព្យសម្បត្តិឬគ្មានទ្រព្យសម្បត្តិវាមិនសំខាន់ទេសំខាន់ជាមនុស្សដែលខ្ញុំពេញចិត្តប៉ុណ្ណឹងអស់ចិត្តហើយឬនៅនេះក្នុងការនិយាយស្ដីអង្វរកតរបស់ខ្ញុំទាំងប្របាមានេះស្ដាប់អត់បានទេខ្ញុំមិនចង់ហើយពេលនេះសំភោះអត់ឃើញទេអត់មានអ្នកណានៅទេគឺមានតែយើងពីរអ្នកតែប៉ុណ្ណោះមិនក៏ថាគ្មានអ្នកណានៅនោះបើសិនជាអ្នកមិនព្រមឆ្លើយថាស្រឡាញ់ខ្ញុំទេរឿងមួយក៏មិនយកខ្ញុំណាធ្វើជាប្រិយរបស់នាងទេនោះនៅក្នុងពេលនេះខ្ញុំនឹងចាប់បង្ខំនាងហើយកាលណាបងអង្គខ្លាចតែជាបាយហើយនោះមិនថាគូដណ្ដឹងរបស់នាងរឿងមួយក៏អ្នកណាទេគឺត្រូវខកបំណងជាក់ជាបង្ខំខកនិយាយទៅតែនិយាយទៅការរបស់ខ្ញុំបើយ៉ាងទេមិនខំទេអ្នកបម្រើនៅទីនេះបើខ្ញុំស្រែកទៅបន្តិចណាតែមិនតែនឹងមកសម្លាប់ខ្លួនឯងជាក់ជាបង្ខំទេសូមទោសទៅចាស់មកនឹងខ្ញុំធ្វើដំណើរមកនេះខ្ញុំអត់មានឃើញអ្នកណាម្នាក់ទេហើយយ៉ាងណាមិញខ្ញុំឃើញមិនទេណាគឺខ្ញុំឃើញនាងនេះបានលាគ្នាជាមួយនឹងគូដណ្ដឹងរបស់នាងទៅបាត់ទៅហើយហើយជាឱកាសរបស់ខ្ញុំហើយឥឡូវខ្ញុំសួរថាតើសំផស់ប្រោបាច់ពីអំពីគូដណ្ដឹងយកខ្ញុំធ្វើជាបីឬមួយក៏យ៉ាងណាខ្ញុំទៀតណាខ្ញុំមិនស្រឡាញ់ហ្អាយទេមិនស្រឡាញ់ហើយខ្ញុំក៏មិនប្រាច់ពីអំពីគូដណ្ដឹងរបស់ខ្ញុំដែរបានតែឯងចង់ធ្វើអ្វីខ្ញុំខ្ញុំនឹងស្រែកឲ្យមន
ខ្ញុំបែបនេះខ្ញុំនឹងធ្វើឲ្យនាងពេញចិត្តខ្ញុំចង់បានខ្ញុំបំភ្លេចខ្ញុំមិនបាននោះទេសុំផោះអេចេញទៅខ្ញុំប្រាប់ថៃចេញទៅណាចេញផងអ្នកណាក៏បានតែចេញខ្ញុំផងបងបាយបូនចេញទៅចេញខ្ញុំទៅអេចេញផងយ៉ាងម៉េចទៅនិយាយប៉ះខ្លួនទៅហ៎ហើយណោទីសួននោះគឺជាកន្លែងដែលយើងចាប់ពីអ្នកត្រូវឡើងឋានសួគ៌ជាមួយគ្នាថោកទៀតណាយើងមិនសម្លាប់ឯងចេះចេះបន្តនេះថោកទៀតដេកតនអាហាររបស់បងកំពុងតែពុះឲ្យជ្រោរោរៀលឲ្យមកគុំតែគេមិនចេះណោកំពុងតែបង្ខិតបង្ខំបងហើយចេះថោសង្ហាមានទ្រព្យសម្បត្តិមានកិត្តិយសខ្ញុំធ្វើឲ្យគឺជាបងនាំរបស់ខ្ញុំមិនមែនជារបស់លោកទេហើយយ៉ាងម៉េចស្រីម្នាក់នេះខ្ញុំលួចស្រឡាញ់យល់ហើយខ្ញុំដឹងថាលោកលួចស្រឡាញ់យល់ហើយទោះបីជាយ៉ាងណាក៏ដោយលោកត្រូវតែផ្ដល់សិទ្ធិឲ្យនារីខ្លះផងមិនត្រូវយកអំពើថោកទាបដែលអត់គេខ្លាចមកដាក់ទៅលើខ្លួនទេមានរូបរាងស្អាតបាត់ស្រស់សង្ហាម្ល៉េះដែរបើជារោគក្នុងស្រីមកបានធ្វើជាប្រពន្ធដូចជាខ្លះគេណាអ្នកប្រុសកូននិយាយទៀតតែបែបនេះស្រីអត់ខ្វះទេដែលម្ដងជួលអង្គុយចាំឲ្យខ្ញុំនេះធ្វើជាប្តីរបស់នាងតែឈប់អត់ត្រូវការលើខ្ញុំត្រូវការតែស្រីម្នាក់ឈ្មោះថាសុផតែប៉ុណ្ណោះឥឡូវនេះមិនមែនជារឿងរបស់អ្នកប្រុសទេខ្ញុំបាននិយាយចឹងដែលម្នាក់នេះចង់ចាំធ្វើអីជារឿងរបស់ខ្ញុំតែឆាប់ថយចាស់ឆាពីសំតោះខ្ញុំឈឺខ្លួនប្រហែលតែពេលនេះខ្ញុំមិនអាចតមចេញអំពីលោកបានទេព្រោះថា
ខ្ញុំសង្កេតឃើញមនុស្សស្រីដែលមានសក្តិភពខ្លាំងឆន់និយាយជាមួយនឹងលោកប្រធានតែពីអ្នកនោះជាពិសេសលោកជាមនុស្សអាត្មានិយមមិនស័ក្តិសមជាសក្តិភពរបស់តែសោះបើសិនជាចលនស្រីហេតុអីបានជាមិននិយាយជាមួយនឹងគេតាមតាមព្រមទាំងមុំចាស់ទុំមកចូលស្រីបណ្ដឹងគេទៅមិនបាច់ចាំមកចាប់គេចាំបាត់ខាត់ប្រភិញបើសិនជាគេមកមើលឃើញលោកគឺជាអ្នកប្រាប់មួយតែមូលលោកប្រកាសជាខ្មាស់គេហើយអស្ចារ្យគឺជាមនុស្សចេះដឹងមែនរៀបរាប់បានខុសបាយសុំបីតែឪពុកម្ដាយរបស់ខ្ញុំដែរក៏មិនដែរបានបានសុំបាននេះដែរចាំបានថាលោកអស្ចារ្យខ្លាំងណាស់ទៀតមកតាំងខ្លួនជាបរិសុទ្ធជីសេសងមកជួយស្រីស្អាតមកហើយឯងមកគាត់ទៅចង់ស្រាប់អាចោលទៀតអូចឹងបែសិនទៅមកចឹងទៅហើយចឹងទៅស្គាល់ទៅនេះហើយឯងទៅខ្លួនមកអាយរេរាមានស្នាយក៏មានទុកមានចម្រៀងក៏មានទំនុកលបាយស្នាយហើយស្នាយលេងបានតែ2នាក់ទេបើកណាលេងបាន3នាក់មានម្នាក់អួតឈាមស្លាប់ជាក់ជាមខាងហើយសំដីល្អណាស់ប៉ុន្តែព្រៀបមិនបានដូចជាសត្វទលេងកំពុងតែជ្រោកនៅនឹងអាចដីនោះផងអាចោលទៀតប្រាប់ឯងចោះកុំលេងភ្លើងខ្លាញ់នេះរីកុំយកជាប់នៅទៀតភ្លេចខ្លាញ់នេះស្អិតហើយបើស្នាយជីវិតតែផ្លូវឯងមកវិញណាទៅយកវិញទៀតទៅអញ្ចឹងមែនតែសត្វចូលផងតែចង់នាមយើងគឺជាមនុស្សប្រោកតាមទ្រង់បានហត់តើតាមពេលនេះសច្ចធម៌សច្ចៈសេចក្ដីត្រឹមត្រូវយើងគោរពកោតខ្លាចប៉ុន្តែបើសិនជាកំណត់ខុសទៀតទៅជ្រុកឯងនេះទោះមួយជំហានស្ដាប់ក៏យើងសុខចិត្តធន់បានចូលដែរគាត់បើចង់ដឹងណាស់ចាប់តាំងយើងបានចាក់ជើងអំពីគ្រូបាអាចារ្យមកនោះចូលមកដល់វាមានក៏អត់ដែរប្រគល់បច្ច័យជាមួយណាដែរឥឡូវនេះយើងចាប់ទៅថាអីគឺជាតិអីគូរបស់យើងទៅចាឡានចាំមើលតើអ្នកណាមានថ្មីដៃខំជើងណាយើងចាំហើយបើសិនជាឯងភ្លក់ស្នៀតអញនឹងសម្លាប់ហើយខ្វាយទីខ្មោចញៀមចំការនេះហីតែបើសិនជាឯងភ្លក់ស្នៀតវិញ
អញនោះក៏បាក់ដៃបបាក់ជើងរឿងមួយក៏បបាក់ចកោមតែឯងអួតអោអត់គេខ្មាស់នេះមិនប្រមាថខ្លួនផាយហើយចង់ទៀតចង់ទៀតអត់ទៅតោះទៅផងតែខ្ញុំចង់បានអពីរឿងរបស់អ្នកនាងណាលោកប្រកាសស្គាល់ឈ្មោះរបស់ខ្ញុំទេអូ
មែនហើយតែនេះស្គាល់ឈ្មោះខ្ញុំគួរឲ្យតែនាងអនុញ្ញាតឲ្យខ្ញុំបានស្គាល់ឈ្មោះរបស់នាងផងខ្ញុំឈ្មោះសុផងមកថាសុផងខ្ញុំបានលោកមហាសន្ធិជាកូនស្រីរបស់លោកមហាសន្ធិដល់ចាខ្ញុំនៅតំណែងទេនៅតំណែងទេអូខ្ញុំក៏នៅតំណែងដែរខ្ញុំនៅកន្លោះខ្ញុំទៅបែកកំបោតតាមប្រព័ន្ធមានអ្នកណាឆ្លាញ់ម្ដងផងខ្ញុំអត់ទាន់មានអ្នកណាឆ្លាញ់ដែរសុផងអូតែនេះហ៎ចាតែនេះស្អាតណាស់បងសិនតែខ្ញុំមានវាសនាតាំងតែសម្ពោធធ្វើជាប្រពន្ធរបស់ខ្ញុំមិនដឹងជាល្អយ៉ាងណាមកទេនិយាយលេងឬក៏និយាយមែនហ្នឹងគឺនិយាយតាមពិតហ្នឹងសម្ពោធសម្ពោធស្អាតតែខ្ញុំយកទៅតែដាក់ខ្ញុំចង់ស្គាល់និស័យធ្វើជាគូអនាគតរបស់សម្ពោធហើយតែនេះគឺតាមប្រមាណគាត់ខ្លាំងគាត់ទៅល្អI'm sorry.
ីនៃទឹកចិត្តរបស់គ្នាទៅវិញទៅមកយ៉ាងណាមិញបើសិនជាយើងតាពីនេះអបនិស្ស័យជាមួយនឹងគ្នាទៅហើយបងក៏សប្បាយចិត្តដែរហើយជាពិសេសទៀតនោះបងចង់នាំឪពុករបស់បងប្រុងតាចាស់ទុំញាតផងទាំងឡាយមកចង់ស្ទៀមញីមិត្រីស្រីទាំងអូនឆាប់ឆាប់នេះបងទេបងឯងឥឡូវនេះបងទៅផ្ទះរបស់ខ្ញុំជួបឪពុករបស់ខ្ញុំទៅដែរណាអញ្ចឹងចាណែប្រហែលជាមិនបានទៅទេចាំបងទៅថាបងចង់ជាអូនត្រឡប់មកហើយបងចង់នាំអូនធ្វើដំណើរទៅកាន់ទីរបស់បងតាំងម្ដងទៅតាមម្ដងឯងហ្នឹងបងថាបងចង់ក៏បានដែរបងណែទាំងអូនស្រឡាញ់បងហើយនោះបងនិយាយបងក៏បានបងប៉ុន្តែពេលដែលតែនិយាយបងហើយនោះបងត្រូវតែរៀបការខ្ញុំហើយនឹងបងណារៀបការអូនហើយនឹងបងហើយប៉ុន្តែហើយនឹងបងតាមណាតាមសក្តិភ្នាហារបស់យើងខំឡើងព្រះបានដូចជាទឹកអមរិតដែលកំពុងតែស្រេកឆ្នោតនៅលើរូបរាងកាយរបស់បងជួយបងត្រជាក់កាយដល់ទាំងសបាយចិត្តទៀតផងមានរូបអូនហាក់បីដូចជាមានក្របពេជ្រម្ដងដែលថាប់ជាប់នៅលើបេះដូងរបស់បងចឹងណាណាប៉ុន្តែណាបងជាការប៉ះសំឡេងផ្អែមវិញម្ល៉េះតាមមិនផ្អែមអូនប្រកាសជាមិនឆ្លាញ់បងទេមែនទេប៉ុន្តែហើយបងអាបានចឹងចឹងទៅវិញមានរបស់បងតែម្ដងទៅល្អណាស់បងឲ្យអូនស្គាល់អំពីវិញរបស់បងព្រមទាំងលោកឪពុករបស់បងដែរណាចាបងអរគុណសិនមិនដឹងទៅក្នុងវិញរបស់អូនឬមួយក៏អូននាំអ្នកបម្រើមកជាមួយអូនទេអត់មាននាំអ្នកណាមកផងចាំបែរដែរក្នុងថ្ងៃរៀបការបងនឹងណែហៅក្មេងខ្មាំងដែលខាត់ទៅក្នុងវិញរបស់អូនទៅចូលរួមនៅក្នុងពិធីមង្គលការដែរណាចាំអីល្អល្អណាស់បងនាំលោកប៉ាតាមបងហើយរបស់អូនទៅផងណាប្រកាសណាស់អញ្ចឹងធ្វើដំណើរទៅជាមួយបងទៅតាមបងអូនទៅល្អប៉ុន្តែតើមានសន្យាប្រកាសទៅឲ្យបងទៅហើយបាញ់ទីមកទៅជាមួយនឹងបងបងប្រកាសខុសច្បាស់បងទៅចាំអូននៅក្រុងនោះទៅអូនទៅតាមបងឥឡូវហើយណាខំឆាប់បើសិនមកអូយចាំនិយាយរកឲ្យសិនទៅណាបងណាប៉ុន្តែបែរដូចមួយទៅចេះតែចង់ឲ្យខើបគាត់ខុសបានន័យថាបងនេះបងមិនជាចាំថាប់អូនមែនទេជាចាំប៉ុតអូយបងណាចាំដើរទៅព្រឹងខាងមុខអូនឲ្យបងថាប់មួយខ្សែណាអញ្ចឹងហ៎ប៉ុន្មានមួយខ្សែទៅពីរខ្សែក៏បានអូល្អណាស់ល្អណាស់អញ្ចឹងបងរង់ចាំហើយណាចាតែអូនចាំបងបងចាំទៅផ្លងៗទៅរកហើយបងណាទៅចាំអ